លំដាប់តទៅនេះវិទ្យុសម្លេងយុវជនសំជួលព័ត៌មានជាតិនិងអន្តរជាតិថ្ងៃទី7ខែធ្នូឆ្នាំ2022ដែលមានមេតិការសំខាន់សំខាន់ដូចតទៅប្រសិទ្ធភាពនឹងបើកសម័យប្រជុំពេញអង្គនៅថ្ងៃស្អែកដើម្បីពិនិត្យលើរបៀបវារៈចំនួន3សម្ដេចក្រឡាហោមសរខេងណែនាំដល់ក្រុមហ៊ុនទទួលបន្ទុកនឹងក្រសួងសាធារណការត្រូវសិក្សាបន្ថែមទៀតដើម្បីធានាឲ្យបាននឹងការកាត់បន្ថយគ្រោះថ្នាក់នៅលើផ្លូវលបឿនលឿននេះលោកជំទាវកិតិសង្កហបណ្ឌិតម៉ែនសំអនផ្ដាំផ្ញើដល់មន្ត្រីចៅសង្កាត់ស្មៀនមេប៉ុសមេភូមិនិងប្រធានមណ្ឌលសុខភាពឬប៉ុស្តិ៍សុខភាពត្រូវដោះស្រាយនៅសំណុំពរនិងផ្ដល់សេវាសាធារណៈជូនដល់ប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាអង្គភាពប្រឆាំងអំពើពុករលួយថ្លែងចំណងគុណនឹងការសរសើរដល់អ្នកសង្កេតការណ៍ស្ម័គ្រចិត្តទាំងអស់ដែលបានឆ្លើយតបនឹងដំណើរការនៃកំណែទម្រង់លើវិស័យអប់រំសម្ដៅពង្រឹងនិងពង្រីកគុណភាពយុវជនជំនាន់រួមគ្នាសហរដ្ឋអាមេរិកអនុម័តលើការលក់អាវុធដល់តៃវ៉ាន់ក្នុងតម្លៃ425លានដុល្លារប្រធានាធិបតីចិននឹងទៅបំពេញទស្សនកិច្ចនៅអារ៉ាប៊ីសាអូឌីតចាំពេលមានទំនាក់ទំនងមិនល្អជាមួយសហរដ្ឋអាមេរិកកូរ៉េខាងត្បូងបញ្ជូនអាវុធធុនធ្ងន់លើកដំបូងទៅឲ្យប៉ូឡូញនៅក្នុងកិច្ចព្រមព្រៀងមានតម្លៃ 5.8 ពាន់លានដុល្លារជាបន្តទៀតនេះនាងខ្ញុំផល្គុនសំជួលព័ត៌មានពឹស្ដាជាបឋមសំជួលព័ត៌មានជាតិគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាបានប្រជុំក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់អាយដាមកិតិសង្កហបណ្ឌិតទេពងួនអនុប្រធានទី2ព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីបានពិនិត្យនិងពិភាក្សារួចមកគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាបានកំណត់យកថ្ងៃប្រហ័សទី8ខែធ្នូឆ្នាំ2022ដើម្បីបន្តសម័យប្រជុំពេញអង្គលើកទី9ព្រឹទ្ធសភានីតិកាលទី4ដោយមានរបៀបវារៈចំនួន3សេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលនៃកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាបានបញ្ជាក់ថារបៀបវារៈចំនួន3មានដូចជា1ពិនិត្យឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការទូទាត់ថវិកាទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2021 2ពិនិត្យឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023និង3ពិនិត្យឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើ1ពិធីសារតាក់ទងនឹងការធ្វើវិសោធនកម្មអនុសញ្ញាស្តីពីអាកាសចរស៊ីវិលអន្តរជាតិដោយបន្ថែមមាត្រា3ស្ទួន2ពិធីសារតាក់ទងនឹងការធ្វើវិសោធនកម្មមាត្រា50នៃអនុសញ្ញាស្តីពីអាកាសចរស៊ីវិលអន្តរជាតិនិង3ពិធីសារតាក់ទងនឹងការធ្វើវិសោធនកម្មមាត្រា56នៃអនុសញ្ញាស្តីពីអាកាសចរស៊ីវិលអន្តរជាតិសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកបានណែនាំដល់ក្រុមហ៊ុនផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុនិងក្រសួងសាធារណការនិងដឹកជញ្ជូនត្រូវមានការសិក្សាបន្ថែមទៀតដើម្បីធានាឲ្យបាននូវការកាត់បន្ថយគ្រោះថ្នាក់នៅលើផ្លូវលបឿនលឿននេះឲ្យបានទាបបំផុតសម្ដេចក្រឡាហោមសខេងបានណែនាំបែបនេះក្នុងឱកាសអញ្ជើញចូលរួមពិធីប្រារព្ធទិវាអន្តរជាតិរំលឹកដល់ជនរងគ្រោះដោយគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកលើកទី17ដែលប្រារព្ធឡើងនៅសួនមុខវត្តបទុមវតីស្ថិតនៅសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញនាថ្ងៃទី7ខែធ្នូឆ្នាំ2022នេះ
សម្ដេចក្រឡាហោមសောខេងបានកត់សម្គាល់អំពីស្ថានភាពគ្រោះថ្នាក់ចរាចរណ៍នៅលើផ្លូវលបឿនលឿនដែលទើបបានកសាងនិងដាក់ឲ្យប្រើប្រាស់លើកដំបូងចាប់ផ្ដើមពីដើមខែតុលាមកដល់ពេលនេះមានគ្រោះថ្នាក់ចរាចរណ៍ចំនួន26លើកតែគ្មានជនរងគ្រោះដល់ស្លាប់ឬរងរបួសធ្ងន់ឡើយគ្រាន់តែមានការខូចខាតយានយន្តនិងបរិក្ខារសុវត្ថិភាពនៃផ្លូវថ្នល់ប៉ុណ្ណោះសម្ដេចក្រឡាហោមសောខេងបានបន្ថែមថាបើសិនផ្លូវលបឿនលឿននេះបន្តគ្រោះថ្នាក់កាន់តែច្រើនមានន័យថាផ្លូវនេះមិនទាន់ល្អប្រសើរនោះទេសម្ដេចបញ្ជាក់ថាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកបានបង្កផលប៉ះពាល់ជាច្រើនដល់សង្គមនិងប្រជាពលរដ្ឋនិងបានបង្កផលប៉ះពាល់ដល់គោលនយោបាយកាត់បន្ថយភាពក្រីក្ររបស់រាជរដ្ឋាភិបាលផងដែរគ្រោះថ្នាក់នេះនឹងបន្តអូសបន្លាយក្នុងរយៈពេលវែងហើយអាចនឹងមានកំណើនខ្ពស់ប្រសិនបើគ្មានការចូលរួមគោរពអនុវត្តច្បាប់ពីសំណាក់អ្នកប្រើប្រាស់ផ្លូវដោយជាការបញ្ជាយានយន្តដោយរំលោភបំពានច្បាប់ឬដោយធ្វេសប្រហែសមិនគោរពស្រឡាញ់ជីវិតខ្លួនឯងនិងអ្នកដទៃឬកង្វះវិធានការបង្ការទប់ស្កាត់គ្រោះថ្នាក់ប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពលោកជំទាវកតិសង្កហបណ្ឌិតម៉ែនសំអនអនុប្រធានគណៈបកប្រជាជនកម្ពុជាបាននាំយកអង្គររបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតិប្រិទ្ធបណ្ឌិតមុនរនីហ៊ុនសែនជូនដល់គណៈបកស្រុកស្វាយជ្រុំនិងគណៈបកកំពង់រោនៃខេត្តស្វាយរៀងនាព្រឹកថ្ងៃទី7ខែធ្នូឆ្នាំ2022លោកជំទាវបានពំនាំការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតិប្រិទ្ធបណ្ឌិតមុនរនីហ៊ុនសែនជូនដល់សមាជិកសមាជិកាគណៈបកប្រជាជនដោយក្តីនឹករលឹកនិងការគិតគូរអំពីសុខទុក្ខប្រជាពលរដ្ឋនៅទូទាំងប្រទេសលោកជំទាវបានផ្ដាំផ្ញើដល់មន្ត្រីចៅសង្កាត់ស្មៀនមេប៉ោះមេភូមិនិងប្រធានមណ្ឌលសុខភាពឬប៉ោះសុខភាពដែលជាអ្នកដើរតួនាទីយ៉ាងសំខាន់និងជាអ្នកដោះស្រាយនៅសំណុំពរនឹងការផ្ដល់សេវាសាធារណៈជូនដល់ប្រជាពលរដ្ឋនៅមូលដ្ឋានទាំងនេះគឺត្រូវរួមគ្នាប្រឹងប្រែងដោះស្រាយជូនគាត់ឲ្យបានទាន់ពេលវេលាលោកជំទាវក៏បានជំរុញឲ្យមូលដ្ឋានជួយពន្លឿនដល់ប្រជាពលរដ្ឋត្រូវទៅចុះឈ្មោះនិងពិនិត្យបញ្ជីបោះឆ្នោតពីព្រោះថ្ងៃស្អែកជាថ្ងៃចុងក្រោយនៃការចុះឈ្មោះតាមការកំណត់របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអំណោយរបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនចែកជូនដល់ស្រុកទាំងពីរនេះរួមមានឃុំទាំង11នៃស្រុកកំពង់រោបានអង្គរ6តោននិងថវិកា2,200,000រៀលនិងគណៈបកស្រុកកំពង់រោអង្គរ1តោននិងថវិកា1,000,000រៀលចំណែកឯឃុំទាំង16នៃស្រុកស្វាយជ្រុំទទួលបានអង្គរ17តោននិងថវិកា3,200,000រៀលគណៈបកស្រុកស្វាយជ្រុំទទួលបាន4តោននិងថវិកាចំនួន1,000,000រៀលអង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថាអបពើសូមថ្លែងអំណរគុណនិងកោតសរសើរដល់អ្នកសង្កេតការស្ម័គ្រចិត្តទាំងអស់ដែលបានលះបង់ពេលវេលានៃយុវវ័យរបស់ខ្លួនមកបំពេញការងារស្ម័គ្រចិត្តដើម្បីឆ្លើយតបនឹងដំណើរការនៃកំណែតម្រង់លើវិស័យអប់រំសម្ដៅពង្រឹងនិងពង្រីកគុណភាពយុវជនជំនាន់រួមគ្នាយុវជនពិតជាធនធានដ៏មានតម្លៃកម្លាំងដ៏ខ្លាំងក្លាក្នុងការរុញច្រានការអភិវឌ្ឍសង្គមជាតិដូច្នេះយុវជនត្រូវប្រើប្រាស់ភាពយុវវ័យរបស់ខ្លួនឲ្យមានប្រយោជន៍ដល់ខ្លួនគ្រួសារនិងសង្គមជាតិទាំងមូលនេះបយងតាមសេចក្តីប្រកាសព័ត៌មានរបស់អង្គភាពប្រឆាំងអំពើពុករលួយស្តីពីការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី5ខែធ្នូឆ្នាំ2022សេចក្តីប្រកាសព័ត៌មានក៏បានថ្លែងអំណរគុណនិងវាតម្លៃខ្ពស់ចំពោះសហភាពសហព័ន្ធយុវជនកម្ពុជាដែលបានរៀបចំអ្នកសង្កេតការស្ម័គ្រចិត្តឲ្យចូលរួមសង្កេតការលើដំណើរការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិទាំងពេលកន្លងមកនិងពេលនេះកាយវិការប្រកបដោយអត្ថន័យនេះបង្ហាញនូវឆន្ទៈដ៏មោះមុតក្នុងការចូលរួមអនុវត្តកម្មវិធីកំណែតម្រង់លើវិស័យអប់រំនិងពង្រឹងសមត្ថភាពរបស់យុវជនចំនួនក្រោយដែលជាធនធានមនុស្សសម្រាប់បន្តវេនសង្គមកម្ពុជាឲ្យកាន់តែរឹងមាំថែមទៀត
សេចក្តីប្រកាសព័ត៌មានបន្តថាឆ្នាំ2022នេះជាឆ្នាំទី8និងជាលើកទី9ដែលអង្គភាពប្រជាងអំពើពុករលួយបានសហការជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាចូលរួមសង្កេតការលើដំណើរការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក្នុងសម័យប្រឡង5ធ្នូ2022នេះមានថ្នាក់ដឹកនាំមន្ត្រីអង្គភាពប្រជាងអំពើពុករលួយនិងអ្នកសង្កេតការស្ម័គ្រចិត្តជាង3000នាក់ដោយក្នុងនោះអង្គភាពប្រជាងអំពើពុករលួយបានរៀបចំមន្ត្រីប្រចាំតាមមណ្ឌលប្រឡងម្នាក់ក្នុងមួយមណ្ឌលនិងបានដាក់ពង្រាយអ្នកសង្កេតការស្ម័គ្រចិត្តដោយអនុវត្តតាមនីយមមួយអ្នកសង្កេត2បន្ទប់នៅគ្រប់មណ្ឌលប្រឡងនិង221មណ្ឌលត្រូវជា 5,174 បន្ទប់ទូទាំងរាជធានីខេត្តដើម្បីធានាឲ្យបាននៅគោលការណ៍ទាំង4នៃការប្រឡងគឺគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានតាមរយៈការសង្កេតការលើការរៀបចំនិងការប្រព្រឹត្តទៅនៃដំណើរការសំណេរអង្គភាពប្រជាងអំពើពុករលួយសូមធ្វើការវិនិច្ឆ័យខ្ពស់និងកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់ជាន់ថ្នាក់នៃក្រសួងអប់រំយុវជននិងកីឡាអញ្ញាធិបតេយ្យដែនដីកងកម្លាំងសមត្ថកិច្ចមន្ត្រីសុខាភិបាលនិងភាគីពាក់ព័ន្ធទាំងអស់ដែលបានបំពេញភារកិច្ចប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់គោរពបទបញ្ញត្តិជាធរមាននិងមានចំណាត់ការឆ្លើយតបបានយ៉ាងទាន់ពេលវេលាលើរាល់បាតុភូតនានាដែលកើតមានឡើងជាយថាហេតុជាបន្តទៀតនេះសូមជូនព័ត៌មានអន្តរជាតិរដ្ឋបាលលោកโจ ไบเดนក្នុងថ្ងៃអង្គារសប្តាហ៍នេះបានចុះហត្ថលេខាលើការលក់អាវុធដ៏សំខាន់ថ្មីចំនួន2ដល់កោះតៃវ៉ាន់នៅក្នុងការអនុម័តដែលប្រកាសថានឹងមានការខឹងសម្បារពីប្រទេសចិនជាមួយគ្នានេះក្រសួងការបរទេសអាមេរិកបានបញ្ជាក់ថាខ្លួនបានលក់គ្រឿងបន្លាស់យន្តហោះដែលមានតម្លៃជាង425លានដុល្លារដើម្បីគ្រប់គ្រងដល់កងយន្តហោះចម្បាំង F-16 យន្តហោះដឹកជញ្ជូន C-130 និងប្រព័ន្ធអាវុធផ្សេងទៀតរបស់តៃវ៉ាន់ដែលផ្គត់ផ្គង់ដោយសហរដ្ឋអាមេរិកកញ្ចប់នេះក្នុងនោះទឹកប្រាក់330លានដុល្លារចាក់បញ្ចូលទៅក្នុងផ្នែកចំនួនស្តង់ដានិង98លានដុល្លារទៀតទៅក្នុងឧបករណ៍មិនស្តង់ដារួមជាមួយនឹងគ្រឿងបន្លាស់ពាក់ព័ន្ធនឹងការដឹកជញ្ជូនការលក់គ្រឿងបរិក្ខារយោធាខាងលើនេះត្រូវបានប្រកាសតែប៉ុន្មានសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីប្រធានាធិបតីអាមេរិកលោក Joe Biden បានជួបសមាភិកីចិនលោក Xi Jinping សម្រាប់កិច្ចពិភាក្សានៅកោះបាលីក្នុងប្រទេសឥណ្ឌូនេស៊ីខណៈដែលអកប្បកិរិយាឈ្លានពានរបស់ចិនចំពោះតៃវ៉ាន់ជាបញ្ហាចម្បងប្រធានាធិបតីចិនលោកស៊ីជីនពីងគ្រងធ្វើដំណើរទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតដើម្បីបំពេញទស្សនកិច្ចផ្លូវរដ្ឋចាំពេលដែលមានភាពតានតឹងខ្ពស់រវាងសហរដ្ឋអាមេរិកនិងប្រទេសទាំងពីរនេះបតាមទីភ្នាក់ងារសារព័ត៌មានផ្លូវការអារ៉ាប៊ីសាអូឌីតក្នុងថ្ងៃពុធទី7ខែធ្នូឆ្នាំ2022ប្រពន្ធដដែលបានដឹងទៀតថាដំណើររបស់លោកស៊ីទៅកាន់ទីក្រុងរីយ៉ាដនឹងចាប់ផ្ដើមនៅថ្ងៃពុធនេះដែលលោកស៊ីនឹងចូលរួមកិច្ចប្រជុំកម្ពុជាអារ៉ាប៊ីសាអូឌីតចិនកិច្ចប្រជុំកម្ពុជាចិនអារ៉ាប់និងកិច្ចប្រជុំកម្ពុជាចិន GCC ដែលទស្សនវិស័យសម្រាប់កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងការអភិវឌ្ឍនឹងត្រូវលើកយកមកធ្វើការពិភាក្សាក្រសួងការបរទេសចិនក៏បានបញ្ជាក់ពីដំណើរទស្សនកិច្ចរបស់លោកស៊ីនេះដែរថានឹងចាប់ផ្ដើមពីថ្ងៃពុធនេះដល់ថ្ងៃសៅរ៍ចុងសប្តាហ៍នេះប្រធានាធិបតីប៉ូឡូញលោកអាសេតដូដានិងរដ្ឋមន្ត្រីការពារជាតិប៉ូឡូញលោកម៉ារីអូសផ្លាហ្សានៅក្នុងថ្ងៃអង្គារសប្តាហ៍នេះបានមកទទួលយករថក្រោះនិងយន្តហោះចម្បាំងជុំដំបូងពីកូរ៉េខាងត្បូងដោយសារតើចំពោះការអនុវត្តយ៉ាងឆាប់រហ័សនៃកិច្ចព្រមព្រៀងដែលបានចុះហត្ថលេខានៅរដូវក្តៅចំពេលប្រឈមមុខនឹងសង្គ្រាមនៅប្រទេសជិតខាងអ៊ុយក្រែនលោកដូដានិងលោកផ្លាហ្សាបានចុះទស្សនកិច្ចដោយផ្ទាល់នៅកំពង់ផែកងទ័ពជើងទឹកប៉ូឡូញស៊ីនៀ
នៅលើឆ្នេរសមុទ្របាល់ទិកដើម្បីទទួលការមកដល់តាមផ្លូវសមុទ្រនៃរថក្រោះ Black Panther K2 ចំនួន10គ្រឿងដំបូងរួមជាមួយនឹងយន្តហោះ Thunder K9 ចំនួន24គ្រឿងពីកិច្ចព្រមព្រៀងទំហំ 5.8 លានដុល្លារជាមួយប្រទេសកូរ៉េខាងត្បូងលោកឌូដានិងលោកផ្លាសាក់បានសង្កត់ធ្ងន់ថាប្រទេសកូរ៉េខាងត្បូងបានឆ្លើយតបយ៉ាងឆាប់រហ័សចំពោះតម្រូវការរបស់ប៉ូឡូញដែលជាប្រទេសសហភាពអឺរ៉ុបដើម្បីបង្កើនការទប់ស្កាត់និងសក្តានុពលការពាររបស់ខ្លួនជាបន្ទាន់ខណៈដែលរុស្ស៊ីកំពុងធ្វើសង្គ្រាមនៅអ៊ុយក្រែនឆ្លងកាត់ព្រំដែនភាគខាងកើតនៃប្រទេសប៉ូឡូញព័ត៌មានជាតិនិងអន្តរជាតិពីវិទ្យុសម្លេងយុវជន FM 97 MHz ដែលនាងខ្ញុំផល្គុនបានជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះ